នេះគឺញាតិញោមប្រជាពលរដ្ឋទៅរត្រីមួយថ្ងៃទៅមួយថ្ងៃគឺញាតិញោមប្រជាពលរដ្ឋគាត់ធ្វើដំណើរទៅរត្រីឥឡូវប្រដៅជ្រុលកាត់ចង់ផុតហើយសេពគាត់សម្រាប់រត្រីហូបបានញោមបានយាត្រង់យោមត្រង់
្លងវៀងណាទេបាញ់យំតត្រង់អានេះផ្លូវទី1ដែលស្វាញ់និយាយនេះផ្លូវទី1តខ្នោះផ្លូវទី2អីទៅថាគេឆែកខាងចាប់ហ៎អត់ទេមុខផ្លូវមុខផ្លូវក្រមតែនេះគេឲ្យចូលទេបងចូលបានប៉ុន្តែវាយើងចូលផ្លូវនោះក៏អត់ដែរទលាជាងជាពរដ្ឋមកនេសាទត្រីស្វែងបានតើញូគេបើកបានតើបាទជារៀងរាល់ថ្ងៃគឺប្រជាពលរដ្ឋនាំគ្នាមកនេសាទត្រីហើយញោមក៏ដាក់មងបងសំណាញ់ហ្នឹងគឺបាន10គីឡូ20គីឡូហ្នឹងញោមត្រីសម្បូរត្រីហែបដូចម្រាមដៃហ្នឹងនៅក្នុងតាមដងអូផ្លូវទឹកអញ្ចឹងពួកគឺពួកគាត់គឺនាំគ្នាសម្រុកសម្រុកមកនេសាទត្រីផងThank you.
ខាងនេះគឺអាត្មាថតទិដ្ឋភាពប្រជាពលរដ្ឋគាត់ចូលនេសាទត្រីតាមបែបប្រពៃណីមានដាក់ម៉ងមានអីចឹងហើយតំបន់ដែលអាចអនុញ្ញាតឲ្យរកត្រីបានក៏ចាប់ដឹងពីចំណុចស្ពានបឋានអូផាលឡើងមកលើរហូតដល់ក្រោះកញ្ចោះនេះប្រតិបរបស់គ្រូមុនសលួនលោកមានប្រតិបែបហ្នឹងសម្រាប់ញោមអាស្រ័យផលនៅផលបងនេសាទត្រីតាមបែបប្រពៃណីណាញោមក៏ហើយរឿងអីផ្សេងទៀតនេះនេះញាតិញោមគាត់មកណោះជាប់បាត់និយាយទៅក្រោយវិញទៅកាច់ជាមួយនេះតាមទេស៊ូគាត់ថាចូលចូលអាផ្លូវកដាលផ្លូវបីស្ដាំកដាលវាគាត់ទេស៊ូស៊ូកណាថាឯណាស្ដាំថាធានឯណាវិញបងក្រោយបងមិនដឹងទេទៅកន្លែងណាទៅអស្រកាត្រោះមាញ់ស្ដីគីបងកន្លែងមកអីបងនៅស្រកាថ្មាខ្ញុំអាចចូលអញ្ចឹងទៅឲ្យយើងដើរទៅនោះប្រហែលទេបាទទេអត់មកមួយនោះជួយច្រើនណាជួយច្រើនណាហេអានោះទៅទៅបាទជួយទៅដែរទៅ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 នេះទៅបាជួយទៅទីតែមកថាផ្លូវកាត់សម្រាប់ឯណាបងផ្លូវកាត់សម្រាប់នេះអត់មានសម្រាប់ទៅកាត់ទូលកាត់ផ្លូវយូរណានេះគុណកាត់សម្រាប់ទូចទេបងអានេះនេះហើយអូបើផ្លូវកាត់សម្រាប់មានផ្លូវនោះមានផ្លូវមួយទៀតខ្ញុំទៅដល់ហើយខ្ញុំបត់ស្ដាំបត់ស្ដាំទៅមានផ្លូវបែកទៅមួយទៅផ្លូវនេះផ្លូវមានបែកដូចស្មាត់ថានឹងជួបផ្លូវនេះអញ្ចឹងខ្ញុំទៅហូសមកស្ទុះទៅឃើញអាផ្លូវដួលកាត់ដែលថ្មកាត់ហ្នឹងហើយមកស្ទុះទៀតទៅឃើញបត់ស្ដាំខ្ញុំបត់ស្ដាំទៅបងទេប្រាប់ថាមានយើងកាត់សម្រាប់ទូចទេបងយើងបើកាត់សម្រាប់ព្រោះកាត់ផ្លូវទេគុណសម្រាប់ដូចកាត់ផ្លូវណាដូចឃើញសម្រាប់កាត់អាទុយទុយអញ្ចឹងឬក៏ដើមឈើធំសួរគាត់កាត់ទូចឯប៉ុណ្ណាបងគ្នាអាមសួរថាដើមឈើធំហ្មងគេថាគូយន់យើងបើកាត់សម្រាប់ទូចទេគេថារើសទូចប៉ុណ្ណាបងសម្រាប់ទូចមិនដឹងដែរបើឃើញកាត់អញ្ចឹងគេឆ្នាំគ្នាគេអូអរម្ចាស់កាត់មកនឹមវាមានអញ្ចឹងឯងថាខេកខ្មែរគេចូលគេកាច់ឆ្នាំគ្នាគេប្រាប់អានោះគឺមានចំណាស់អញ្ចឹងដូចគ្នាណែឯងគេស្គាល់គ្នាគេណា